សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះដែរនឹងខ្ញុំក៏มาបង្ហាញបងប្អូនទាំងអស់គ្នាពីការអាប់ដេតថ្មីរបស់អេបមួយនេះដែរចាហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងកាលពីមុនក៏យើងធ្វើការស្ទួយទៅគឺយើងទទួលបានកាក់ស៊ីបាប៉ុន្តែឥឡូវពេលយើងស្ទួយទៅគឺយើងទៅអត់ទទួលបានទេចានេះគឺយើងចុចទៅទោះយើងជູບកាក់ស៊ីបានេះក៏យើងស្ទួយអត់បានដែរណា នឹងអីអញ្ចឹងបងប្អូនអ្នកគ្នាចង់ដឹងថាមូលហេតុអីទេដែលយើងស្ទួយយកបានចាអញ្ចឹងចាំនាងខ្ញុំបង្ហាញបងប្អូនអ្នកគ្នានេះអញ្ចឹងយើងចូលមកកាន់កន្លែងស្ទួយរបស់យើងណាយើងចុចមើលកន្លែងនឹងមកនឹងថ្ងៃស្ទួយដែលអាចស្ទួយកាក់ស៊ីបាបានហើយនឹងប្រអប់នេះបានគឺនេះស្ទួយដែលមានរៀងចេះអញ្ចឹងបោះយើងស្ទួយដែលយើងស្ទួយអបាញ់មិញហ្នឹងគឺរៀងចេះអញ្ចឹងយើងស្ទួយអត់បាននេះ ចឹងយើងត្រូវធ្វើការដោះសោវាសិនណានេះយើងចុច unlock នឹងមកតែយើងដោះហាត់បានទេដោយសារតែបើសិនជាយើងចង់ដោះសោនឹងបានគឺយើងត្រូវមាន19ត្បូងពេជ្រនេះចាអញ្ចឹងបងប្អូនអ្នកគ្នាអញ្ចឹងផាយជិបងប្អូនអ្នកគ្នាឆ្ងល់ហើយនេះត្បូងពេជ្ររបស់ខ្ញុំ lain នេះមាន16ថាយើងបានត្បូងពេជ្រនឹងមកពីណាចាត្បូងពេជ្រនឹងគឺបានមកពី invite friend ណាចាគឺយើងណែនាំសមាជិកអញ្ចឹងយើងណែនាំសមាជិកម្នាក់គឺយើងនឹងទទួលបាន មកត្បូងពេជ្រនឹងហើយអញ្ចឹងឥឡូវត្បូងពេជ្ររបស់នាងខ្ញុំបើគិតទៅវាលើស19ហ្នឹងហើយចាយើងគ្រាន់តែចុចអញ្ចេះមកនឹងហើយគឺយើងនឹងទទួលបានហើយនេះយើងចុចអញ្ចឹងមកណាយើងក្លែមយកត្បូងពេជ្រហ្នឹងទៅឲ្យគ្រប់19ត្បូងពេជ្រហ្នឹងទៅគឺយើងអាចអាបអឺស្ទូចយើងហ្នឹងបានហើយយើងអាចស្ទូចបានកាក់ស៊ីបាយនឹងហើយអញ្ចឹងនាងខ្ញុំថយមកវិញចានេះឥឡូវត្បូងពេជ្រនេះគឺមានគ្រប់ហើយអញ្ចឹងនាងខ្ញុំចុចចូលកន្លែងស្ទូចហ្នឹងណាកន្លែងปลายស្ទូចហ្នឹង យើងចុចចូលអញ្ចឹងហើយយើងគ្រាន់តែចុចនៅកន្លែងពាក្យ Unlock នេះមកចាស់គឺយើងដោះបានហើយគឺយើងដោះសោនៅบ้านហ្នឹងហើយអញ្ចឹងពេលដែលយើងធ្វើការស្ទួយទៅពេលដែលយើងជួបជាមួយនឹងប្រអប់កាក់នេះហើយនឹងកាក់ស៊ីបាននេះចាស់គឺយើងនឹងទទួលបានអត់ដូចពីមុននេះគឺយើងស្ទួយអត់បានណាហ្នឹងហើយបងប្អូនហ่าកន្លែងស្ទួយនេះដែលមានរឿងអ៊ីចឹងហ្នឹងបើមិនជិះយើងចង់អាប់វាលុយតាតាយើងមាន190អឺត្បូងពេជ្រនេះចា ពេលតែយើងមានក្រប់190ត្បូងពេជ្រនឹងគេធ្វើការដោះបានហើយសាវហ្នឹងឲ្យពេលដែលយើងដោះទៅពេលដែលយើងស្ទួយចាគឺបានជាប្រភេទទាំងនេះហ្នឹងហើយឥឡូវខ្ញុំនឹងចូលមកស្ទួយឲ្យបងប្អូនទាំងអស់គ្នាមើលហើយបងប្អូនទាំងអស់គ្នាបើមិនជាបងប្អូនទាំងអស់គ្នាអាប់ដល់ជំរៅទឹកកាន់តែជ្រៅគឺយើងអាចស្ទួយត្រីបានកាន់តែច្រើនណាហើយកន្លែងនេះដូចគ្នានេះកន្លែងបំលហ្នឹងណាបើមិនជាបងប្អូនទាំងអស់គ្នាចොចចំកន្លែង អើពេលដែលយើងចុចទៅវាចំនៅខាងនេះព្រួយនឹងវាបាញ់មកខាងនេះចាគឺយើងស្ទួយអត់សូវបានត្រីធំធំទេបើមិនជាបងប្អូននរអគ្គគ្នាចុចទៅចានេះចំកណ្ដាលហ្នឹងហ្មងណាគឺយើងនឹងទទួលបានត្រីធំធំចាឥឡូវនេះខ្ញុំសាកចុចឲ្យបងប្អូននរអគ្គគ្នាមើលណាបងប្អូននរអគ្គគ្នាឥឡូវយើងនៅរៀងជំហៀងអញ្ចឹងវាអត់សូវបានធំខ្លាំងទេហើយយើងកិច្ចទេណាបងប្អូននរអគ្គគ្នាយើងកិច្ចក្របបែកតែយើងអត់កិច្ចក្របបែកហ្នឹងឃើញវាផ្ទុះហិង អាចទទួលបានពន្ទុច្រើនទេណ៎ឥឡូវពេលដែលយើងដោផ្លាយស្តូជនឹងទៅចាគឺទទួលបានអឺយើងស្ទូជទៅគឺទទួលបានកាក់ស៊ីបាហើយនៅប្រភេទកាក់ត្រីមួយនេះចាអញ្ចឹងយើងគ្រាន់តែចុចអូខេមកហើយឥឡូវនាងខ្ញុំនឹងចុចម្ដងទៀតឲ្យចាំមើលឲ្យវាចំកラインកដាលនេះចាំពេលវាជិបចំនេះឃើញទេវាចំអញ្ចឹងបងប្អូនអោកគ្នានឹងបានត្រីធំធំតែយើងស្ទូជបានកាន់តែធំគឺពន្ទុរបស់យើងគឺបានកាន់តែច្រើន តែក៏ថាស្ទូចនឹងកិច្ចក្របបែកផងបទូបានច្រើនក៏ក្របបែកដាក់មកដាក់បទូអស់នេះត្រៃធំធំមកបងប្អូនអោកគ្នាពេលដែលត្រៃធំធំចឹងវិញបទូយើងបានឡើងមក1000ជាងចឹងនេះខ្ញុំសារឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងទៀតណាចាំមើលយើងចំក្ដារនឹងទៀតគឺបានបទូកាន់តែច្រើនទៀតក្ដារនឹងក្ដោយឬក៏វាគៀកក្ដារនឹងក្ដោយគឺបានបទូដូចគ្នាណា អញ្ច <-tabosHA> ឹង <immortality> ម <sh flats> <tabosAUDIO> ានខ <n> ្ញ <Hanulla> ុំស្ទួយចាំនាងខ្ញុំស្ទួយទៅប៉ះចាំកាក់ស៊ីបាគឺក៏វាដ ாய் ដែរតែឥឡូវដ ாய் បានថាជាបានតកាក់ត្រីនេះមើលទៅហ្នឹងហើយចាបាន1300 ណងអញ្ចឹងកន្លែងហ្នឹងបងប្អូននាងអរគនព្រះហើយជយលណងអញ្ចឹងយើងត្រូវធ្វើការអាប់ស្ទួយរបស់យើងហ្នឹងដើម្បីឲ្យស្ទួយបានកាក់ស៊ីបាឬក៏បងប្អូននាងអរគនស្ទួយអត់បានកាក់ស៊ីបាក្ដោយពេលដែលយើងធ្វើការវីដ្រอลទៅចានេះឧបមាថាកាក់របស់យើងនេះអត់មាននឹងឯងអត់មានជាប្រភេទកាក់ស៊ីបាហ្នឹងហើយយើងចង់វីដ្រอลអញ្ចឹងហ្នឹងចាអញ្ចឹងបងប្អូននាងអរគនគ្រាន់តែធ្វើការដោមកយើងនេះដោប្រភេទកាក់នេះឲ្យទៅជាប្រភេទកាក់ 33ទៅចឹងយើងគ្រាន់តែចុចនៅទីកន្លែង Home នេះ Beton Home ហ្នឹងចាយើងចុចនៅឡាយ Beton Home ហ្នឹងហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅកន្លែងពាកឆាងចាអញ្ចឹងកន្លែងនេះវាមានឲ្យយើងដោជាប្រភេទកក្ត្រៃនេះនិងជាប្រភេទកក្ត្រៃ33បើសិនជាបងប្អូនអ្នកគ្នាចង់ដោជាប្រភេទកក្ត្រៃចាបងប្អូនគ្រាន់តែចុចកន្លែងកក្ត្រៃហ្នឹងទៅប៉ុន្តែនឹងខ្ញុំដោជាប្រភេទកក្ត្រៃ33ចាអញ្ចឹងយើងចុចមកកន្លែងប្រភេទកក្ត្រៃ33នេះហើយយើងគ្រាន់តែធ្វើការនេះ ចុច line នេះចាចុច line សញ្ញាលេខបូកហ្នឹងបងប្អូនចុចមកចុចវាដល់ចាចំនួនកាក់របស់យើងដែលយើងមានហ្នឹងហើយក្នុងចំនួនកាក់ហ្នឹងដែរចាក្នុងចំនួន1000កាក់គឺយើងដូរបាន113ហ្នឹងហើយឥឡូវកាក់របស់នាងខ្ញុំមានច្រើនគួរ3ណាចាមាន60000កាក់ជាងហ៎អញ្ចឹងពេលដែលយើង ចចំនួនកាក់យើងយើងចង់ដោទាំងអស់ចឹងចាពេលដែលយើងចុចគ្រប់អញ្ចឹងហើយយើងគ្រាន់តែចុចនៅលើពាក្យអឆេងនេះមកហ្នឹងហើយឥឡូវគ្រាន់តែយើងចុចអឆេងហ្នឹងគឺយើងទទួលបានជោគជ័យហើយយើងដោហ្នឹងចាអញ្ចឹងយើងចូលទៅមើលកាក់របស់យើងវិញហ្នឹងហើយយើងចូល LINE Vitro ហ្នឹងដើមមកហើយយើងចូលមុខនេះមើលកាក់របស់យើងគឺឡើងចំនួនហើយហើយការដោហ្នឹងដែរឥឡូវក៏គេអាប់ដេតដែរបងប្អូនអ្នកគ្នាចានេះគឺជាប្រវត្តិនៃការដោរបស់នាងខ្ញុំនាងខ្ញុំដោបាន3ដងហើយហើយការដោហ្នឹងដែរក្នុងមួយថ្ងៃបើមិនជាយើង លេងអត់បាន50000កាក់ទេគឺយើងដកអត់បានទេណាចាឥឡូវឧទាហរណ៍ថានឹងខ្ញុំទឹមតលេងបានຫມានកាក់អីមើលនឹងឥឡូវនឹងខ្ញុំចុចទៅចាគេអត់ទាន់ឲ្យយើងដោនេះគេឲ្យយើងហ្នឹងលេងឲ្យបានអឺ50000កាក់ goal ហ្នឹងអាកាក់ goal ដែលយើងលេងចាយើងលេងជាប្រចាំហ្នឹងក្នុងមួយថ្ងៃឲ្យយើងលេងបានប៉ុណ្ណឹងសិនមិនយើងដោបានចាឥឡូវនឹងខ្ញុំចុចទៅកន្លែង play វិញ ចាសកន្លែងហ្នឹងបងប្អូននាងអត់គ្នាប្រហែលជាយល់ហើយឥឡូវនាងខ្ញុំបកយល់បងប្អូនកន្លែងចំត្រីនេះសិនណាចាសកន្លែងនេះគឺជាត្រីដែលយើងចំអញ្ចឹងបងប្អូននាងអត់គ្នាគ្រាន់តែចុចអញ្ចេះមកនេះយើងចុចអញ្ចឹងមកគឺត្រីហ្នឹងចាសគឺចំនួនពន្ទុហ្នឹងគឺវាឡើងហើយហើយកន្លែងនេះកន្លែងយើងពេញត្រីណាកន្លែងដែលយើងពេញត្រីហ្នឹងចាសត្រីមួយនេះនេះគឺយើងត្រូវការកាក់ប៉ិញ ក1000កហ្នឹងគឺទើបយើងបានតែងត្រីនេះមួយហ្នឹងឯងឥឡូវយើងខ្ញុំតែងអាហ្នឹងមួយចាគឺវាទទួលបានជោគជ័យហើយហើយអាកន្លែងនេះដែរត្រីនេះដែរ1000កជាងណាចាគឺយើងបានជោគជ័យកន្លែងហ្នឹងយើងគ្រាន់តែចុចអញ្ចឹងទៅគឺវានឹងទទួលបានជោគជ័យហើយយើងចាំហ៎នេះត្រីនេះចាអញ្ចឹងកន្លែងហ្នឹងគឺងាយស្រួលទេយើងធ្វើការចិញ្ចឹមត្រី ណងហើយបងប្អូននាងអរគ្នាអញ្ចឹងនាងខ្ញុំធ្វើការលេងសិនលេងឲ្យវាបានគ្រប់ចំនួន50000កាក់ទើបយើងធ្វើការដកបានណាចាអញ្ចឹងនាងខ្ញុំធ្វើការស្ទூចត្រីទាំងអស់ហ្នឹងសិនបងប្អូននាងអរគ្នាឃើញយេពេលដែលយើងចុចទៅអត់ចំអាក ્લા ែងកដាហ្នឹងគឺត្រីហ្នឹងទូចទូចយ៉ាស់អាចបានត្រីធំធំដោយដែលយើងចុចមកក ્લા ែងម្បលមឹងហ្នឹងចំកដាលេចាឥឡូវសាទូចយើងស្ទូចបានកាក់60នេះនាងខ្ញុំចុចម្ដងទៀតចា មើលយើងចេះអាចចំកដាលដូចមិញណានេះកបែកដាលចឹងកដាលយើងចុចជឹងទៅគឺយើងនឹងតុបលបាននេះអាត្រីធុំធុំចេះអញ្ចឹងវាឆាបបានបន្ទុក ណ៎ងអីបងប្អូនអ្នកគ្នាអញ្ចឹងគេតម្រូវឲ្យយើងលេងមួយថ្ងៃឲ្យបាន50000នេះកាក់គោនេះក្នុង5នាទីគឺយើងនឹងទទួលបានមកអេនជីអីអញ្ចឹងបងប្អូននាងអោកគ្នាលេងប្រហែលជា40ទៅ50ដងអីហ្នឹងគឺយើងនឹងទទួលបានឲ្យ50000កាក់បើមិនជិបងប្អូននាងអោកគ្នាអាប់ជំរើទឹកនេះឲ្យនឹងចំនួនត្រីនេះបានច្រើដូចញៀងខ្ញុំឲ្យបានត្រីច្រើនអញ្ចឹងអញ្ចឹងបងប្អូនលេងតែមួយផ្លេតអីបានហើយប្រហែលជា 40ដុល្លារ50 energy នឹងទេចានាងខ្ញុំដកបានហើយបងប្អូនអោកគ្នាចាំគ្រប់50000កាក់ចាំនាងខ្ញុំបង្ហាញបងប្អូនទាំងគ្នាម្ដងទៀតពីរបៀបដកចាចាអញ្ចឹងនាងខ្ញុំសូមធ្វើការលេងឲ្យវាគ្រប់ចំនួនកាក់ហ្នឹងតិចសិន ណងហើយបងប្អូននាងខ្ញុំឥឡូវនាងខ្ញុំលេងបានចំនួន50000កាក់អីណាចានាងខ្ញុំលេងតែមួយផ្លែនេះអាចដល់នាងខ្ញុំលេងអាចអស់150 energy នឹងផងចានាងខ្ញុំលេងតាមប្រហែលជា20ដងឬក៏ចិត20ដងអីហ្នឹងគឺនាងខ្ញុំលេងបានគ្រប់ចំនួន50000កាក់អីដោយសារតាយើងនេះជម្រើទឹកដែលយើង ពេលដែលយើងបោះស្រទួយទៅហ្នឹងគឺយើងអាចបោះដល់ជម្រៅ23ម៉ែត្រហើយពេលដែលយើងលើកម្ដងហ្នឹងគឺយើងនឹងទទួលបាន25ត្រៃចា៎អញ្ចឹងនេះខ្ញុំធ្វើការអាប់កន្លែងហ្នឹងណាបងប្អូនអ្នកគ្នាបើមិនជិបងប្អូនអ្នកគ្នាចង់ដឹងពីរបៀបនៃការចោះឈ្មោះចា៎នេះខ្ញុំមិនបានបង្ហាញនៅក្នុងវីដេអូហ្នឹងទេបងប្អូនអ្នកគ្នាអាចមើលនៅលីងខាងក្រោមវីដេអូរបស់នាងខ្ញុំបានពីរបៀបនៃការចោះឈ្មោះជាមួយនឹងអេបមួយនេះចា៎អញ្ចឹងពីរបៀបអាប់នេះដូចគ្នាបើមិនកន្លែងនេះប គ្នាត្រូវមាន 62k បានន័យថា62000ខ្វាញ់នេះអញ្ចឹងកន្លែងនេះមាន 50k ជាងហើយអញ្ចឹងបើសិនជាយើងចង់អាប់លុត្រាទៅដល់កន្លែងនេះមានចំនួន 62k នោះដូចគ្នា ជាពេលដែលយើងគ្រប់ចំនួន 62k ហ្នឹងទៅកន្លែងនេះវាโหลดជិពតសវិញហើយអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើហ្នឹងទៅចាគឺយើងអាចអាប់កន្លែងហ្នឹងបានហើយអញ្ចឹងជំរើទឹកយើងកាន់តែជ្រៅហើយពេលដែលជំរើទឹកយើងកាន់តែជ្រៅគឺយើងមានឱកាសអាចស្ទួយបានត្រីកាន់តែធំហើយកន្លែងនេះគឺដូចគ្នាណាបងប្អូនអ្នកគ្នាដូចញញឹមខ្ញុំបជាមិញអញ្ចឹង បងយើងចាំងទៅទូចបានត្រីកណ្ដធំបានបន្ទុកច្រើនបងប្អូននាងអរគ្នាត្រូវសេរេម៉េចពេលដែលតនិចនីលកានេះវាមកដល់ចំកណ្ដាលនេះឬក៏គៀនគៀនកណ្ដាលនេះអាហ្នឹងมันបានធំណាចាឥឡូវនាងខ្ញុំបង្ហាញបងប្អូនពីរបៀបដកកវិញពីប្រុកចាពីប្រុកអីនាងខ្ញុំលេងគ្រប់ទៅណាអញ្ចឹងយើងជួយចូលឡើងពាក្យ withdrawal ដែរហ្នឹងមកហើយហ្នឹងហើយបងប្អូននាងអរគ្នានេះអាប្រភេទកត្រីនេះនាងខ្ញុំអត់ធានដឹងថាកបោបលួយមួយណាអាចដកបានទេអញ្ចឹងពេលដែល មានក្បពលួយមួយណាអាចដកជាប្រភេទកាក់នេះបានចាំនាងខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាម្ដងទៀតណាឥឡូវនាងខ្ញុំបង្ហាញបងប្អូនដកពីរបៀបដកកាក់អឺស៊ីបានឹងដដែលចាអឺអានេះដូចនាងខ្ញុំបង្ហាញមិញចឹងនេះប្រវត្តិនៃការដករបស់នាងខ្ញុំចឹងនាងខ្ញុំចុចនៅលើពាក្យវិត្រអុលដដែលបងប្អូនទាំងអស់គ្នាកន្លែងនេះគឺគេអាប់ដេតអាប់ដេតដល់អឺយើងអាចដកបានម្ដង20,000ស៊ីបាប៉ុន្តែអាហ្នឹងលុយត្រាតើយើងអាចធ្វើការដកចំនួន5ថ្ងៃអឺដោយថាយើង អត់បានដកអី5ថ្ងៃនឹងយើងអត់ធ្វើការដកអីអញ្ចឹងតើបយើងធ្វើការដកចំនួនបាន20,000បាទនេះចាកន្លែងនេះបើសិនជាបងប្អូនអ្នកគ្នាអត់ដក5ថ្ងៃក៏យើងរៀងចំណេញដែរបងប្អូនព្រោះអីកន្លែងនេះមួយថ្ងៃយើងដកបាន3,000អញ្ចឹងគុណនឹង5វាស្មើ15,000បាទអញ្ចឹងបើយើងអត់ដក5ថ្ងៃពេលដែលយើងដកទៅគឺយើងចំណេញ15,000បាទចាតែឥឡូវនេះខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាអញ្ចឹងនឹងខ្ញុំចុចឲ្យកន្លែង 3000នេះហ្មងទៅចាហើយខាងនេះដូចគ្នាបើមិនជិយើងពេលដែលយើងចុចទៅគឺគេធ្វើការបញ្ជាក់យើងមិញណាបើមិនជិយើងចង់ដកបាន20000សេនបាននេះលึกត្រារតាយើងនឹងអត់ធ្វើការដកចំនួន5ថ្ងៃចាបើមិនជិយើងអត់ទាន់ដកទេយើងចុចនៅខាង Withdrawal Letter នេះមកប៉ុន្តែបើមិនជិយើងធ្វើការដកអញ្ចឹងយើងចុចនៅខាង Withdrawal Now នេះមកចាអញ្ចឹងគ្រាន់តែយើងចុចនៅលើពាក្យ Withdrawal Now ហ្នឹងគឺវាទទួលបានជោគជ័យហើយការដកហ្នឹងប៉ុន្តែវាអត់ទាន់ធ្លាក់ចូលក្នុងប្រព័ន្ធលុយយើងភ្លាមទេបងប្អូនអ្នកគ្នាឃើញនៅខាងនេះ មានពាក្យថា pending review ឡើយទេអញ្ចឹងពេលដែលកន្លែងអសខៀវៗនេះចាវាโหลดមកទៅជាខ្មៅគេដាក់ថា complete នេះទើបចូលដល់ក្នុងកបូបលុយរបស់យើងហ្នឹងហើយបងប្អូនអ្នកនរគ្នាអញ្ចឹងកន្លែងហ្នឹងដូចជាអត់មានអ្វីបង្ហាញបងប្អូនទាំងអស់គ្នាបន្ថែមទៀតទេចាចាំពេលដែល app ហ្នឹងមានការ update អីថ្មីចាំនឹងខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាម្ដងទៀត ណងហើយបងប្អូននាងអរគ្នាអញ្ចឹងបើសិនជាមានចម្ងល់អីតាក់តងជាមួយនឹងអេបមួយនេះណងហើយបងប្អូននាងអរគ្នាអាចខមមិនខាងក្រោមវីដេអូរបស់នាងខ្ញុំឬក៏បងប្អូននាងអរគ្នាអាចឆាតចូលក្នុង Telegram របស់នាងខ្ញុំបានចាចាំនាងខ្ញុំដាក់ link Telegram របស់នាងខ្ញុំនៅខាងក្រោមវីដេអូដែលនាងខ្ញុំបានបង្ហាញនេះណងហើយអញ្ចឹងបងប្អូននាងអរគ្នាអញ្ចឹងសម្រាប់វីដេអូនេះដែរនាងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះចាយើងជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀត